Hello សួស្តីបងប្អូនអ្នកគ្នាហើយនេះគឺជាសកម្មភាពខ្ញុំដែលពួកខ្ញុំទៅលេងនៅទឹកធ្លាក់អូកាគីបងប្អូនអ្នកគ្នានៅម្ដុំពេជ្រនឹងហើយនេះគឺជាសកម្មភាពទាំងស្រុងដែលពួកខ្ញុំធ្វើដំណើរទៅបងប្អូននេះហើយទេសភាពពិតជាស្អាតមែនទែនយើងទៅខែនោះគឺអត់ខំនងទេបងប្អូនអ្នកគ្នាទេសភាពខៀវស្ងាត់តែម្ដងហើយឥឡូវនេះគឺខ្ញុំបានមកដល់កន្លែងនិយាយមកហើយបងប្អូនអ្នកគ្នានឹងឲ្យពេលបងប្អូនអ្នកគ្នាមកលេងឯងកុំភ្លេចចូលអុជធូបផងដើម្បីសុំសេចក្តីសុខអញ្ចឹងណាហើយនេះទេសភាពតាមផ្លូវជាតិលេខ4បងប្អូនអរគុណពិតជាស្អាតមែនទែនអូខេឥឡូវយើងមកដល់កន្លែងទឹកជ្រោះអូកាគីបងប្អូនអរគុណហើយនេះគឺជាទឹកធ្លាក់ដែលខ្ញុំសួមពីផ្លូវជាតិលេខ4ទៅបងប្អូនអរគុណហើយមើលទៅឃើញទឹកធ្លាក់នឹងច្បាស់តែម្ដងបងប្អូនអរគុណអូខេឥឡូវយើងធ្វើដំណើរចូលទៅហើយបងប្អូនអរគុណយើងកាន់តែជិតដល់មែនទែនហើយបងប្អូនអរគុណនឹងឯងបងប្អូនអរគុណចង់លេងកុំភ្លេចមើលវីដេអូនេះហើយនេះគឺជាសកម្មភាពផ្លូវឡើងចុះបងប្អូនអរគុណយើងចូលពីមុខមកគឺផ្លូវស្រួលទេបងប្អូនអ្នកគ្នាប៉ុន្តែដល់ពេលយើងចូលជិតដល់គឺយើងត្រូវផ្ញើម៉ូតូអស់2000រៀលបងប្អូនអ្នកគ្នាបន្តមកគឺយើងធ្វើដំណើរស្មើជើងឡើងទៅលើហើយនេះគឺជាទេសភាពដែរពួកខ្ញុំឡើងទៅលើភ្នំបងប្អូនអ្នកគ្នាទៅខាងក្រោមទឹកធ្លាក់តែម្ដងនៅខាងក្រោមហ្នឹងក៏មានកន្លែងយើងលេងទឹកដែរបងប្អូនអ្នកគ្នាប៉ុន្តែគ្រាន់តែពួកខ្ញុំចង់ស្គាល់ក្រោមទឹកជ្រោះផ្ទាល់តែម្ដងអញ្ចឹងណាហ្នឹងឥឡូវនេះពួកខ្ញុំកំពុងតែធ្វើដំណើរឡើងទៅលើហើយផ្លូវទៅលើនឹងរៀងបានតិចដូចសារមេឈើវិច្រើនអញ្ចឹងណាវាយវិចារបងប្អូននេះឥឡូវនឹងខ្ញុំកំពុងតែធ្វើដំណើរចូលទៅកាន់តែគៀកម្ដងតិចម្ដងតិចហើយហ្នឹងហើយបងប្អូននេះចង់មកលេងនេះគឺអាចមើលវីដេអូនេះបានហ្នឹងហើយទេសភាពក្រុមទឹកហ្នឹងគឺស្រស់ស្អាតមែនទែនបងប្អូននេះហើយឥឡូវនេះយើងកំពុងតែធ្វើដំណើរកាត់ព្រៃចូលទៅបងប្អូននេះបងប្អូនអរគុណមើលតាមវីដេអូអញ្ចឹងគឺឃើញព្រៃច្រើនបងប្អូននេះប៉ុន្តែតែពេលយើងមកចាស់ស្ដែងវាមិនសូវច្រើនណាស់ណាទេនឹងហើយឥឡូវនឹងខ្ញុំកំពុងតែធ្វើដំណើរឆ្លងកន្លែងនេះវាយ៉ាងក្លិកក្លាក់តិចដោយសារថ្មធំធំបងប្អូននេះធម្មតាទីពេលដែលយើងឡើងភ្នំគឺថ្មយ៉ាងធំធំតិចហើយកន្លែងនេះខ្ញុំត្រូវចុះទៅជួសតែម្ដងបងប្អូននេះហើយខាងលើនឹងក៏មានផ្លូវដែរតែដោយសារយើងទៅមកថ្មីដូចគ្នាអញ្ចឹងណាហើយអ្នកមកជាប់មកមុននោះគឺគាត់មកមុនអញ្ចឹងទៅគាត់ឃើញផ្លូវនឹងអញ្ចឹងណាយើងក៏មានចិត្តដល់តាមនឹងទៅហើយខ្ញុំកំពុងតែដើរកន្លែងចូលទៅនេះឥឡូវនេះយើងបានចុះទៅដល់ហើយបងប្អូននេះនេះនៅខាងក្រោមភ្នំផ្ទាល់តែម្ដងនៅខាងក្រោមទឹកជ្រោះបងប្អូននេះនេះគេហៅទឹកជ្រោះអូកាគីបងប្អូនអ្នកនេះហ្នឹងហើយហើយយើងមកពីកន្លែងយាម៉ៅហ្នឹងគឺប្រហែលជា3 4គីឡូដែរគឺដល់ហើយបន្ទាប់មកគឺយើងបត់ឆ្វេងមកយើងនឹងឃើញទឹកធ្លាក់និយាយទៅទឹកធ្លាក់នេះយើងអាចមើលពីផ្លូវជាលេខ4មកឃើញបងប្អូននេះយើងអាចមើលពីកន្លែងយាម៉ៅមកឃើញដែរហ្នឹងហើយហើយឥឡូវខ្ញុំបានទុកទូរស័ព្ទចោលអញ្ចឹងណាហើយក៏នាំយករត់ទៅលេងទឹកហ្នឹងហើយបងប្អូនអរគុណអាចមើលវីដេអូនេះទាំងស្រុងបានអញ្ចឹងខ្ញុំសប្បាយតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះហើយកុំភ្លេចធ្វើការ follow page ខ្ញុំម្នាក់មួយផងអរគុណច្រើនបាយបាយ